គឺយើងចិច្ចអំពីការងងផ្នែកលោកអញ្ចឹងដោយសារតែខ្ញុំដឹងពីជីវប្រវត្តិខ្លះខ្លះរបស់លោកខ្ញុំមានអារម្មណ៍ថាលោកគឺមនុស្សដែរគេហៅថាមានជំនាញច្បាស់លាស់នៅក្នុងការដឹកនាំក្រុមលក់ជីវផ្សេងនៅក្នុងការលក់ផងដែរអញ្ចឹង data ទាំងជាមួយនឹងចំណុចមួយដែលខ្ញុំចង់ដឹងពីលោកយុនផុនផ្ទាល់ខ្ញុំចង់ដឹងថាតើនៅខាងក្នុងការលក់វាមានស្រៈសំខាន់អ្វីខ្លះដែលវាជួយឲ្យជីវកម្មមានការរីកចម្រើនហើយនឹងទទួលបានភាពជោគជ័យផងដែរ អកូនចំពោះសំណួរដែលល្អនេះបាទសម្រាប់អឺស្រៈសំខាន់របស់ការលក់នឹងគឺមានច្រើនណាប៉ុន្តែខ្ញុំក៏តែចង់ចែកមណេកនៅបទពិសោធន៍តតខ្លួនរបស់ខ្ញុំជាទស្សនៈតខ្លួនរបស់ខ្ញុំសម្រាប់ខ្ញុំខ្ញុំតែងតែនិយាយថាការលក់នឹងគឺជាជីវិតរបស់ឯងបានជាការលក់ជាជីវិតរបស់ជីវភាពប្រុសនៅប្រចាំថ្ងៃរបស់គ្រូសាស្ត្រខ្ញុំក៏ដូចជាគ្រូសាស្ត្របងប្អូនមួយចំនួនធំគឺពឹងពាក់ទៅលើចំណូលសម្រាប់គ្រូសាស្ត្រ ហើយចំណោលសម្រាប់គួសារនេះគឺបានពីការលក់ដង្ហើយហើយជាពិសេសបើសិនជាយើងមើលនៅក្រុមហ៊ុនទូទៅទាំងក្នុងស្រុកទាំងក្រៅស្រុកទាំងក្រុមហ៊ុនលក្ខណៈជាគួសារក៏បំដោតសំខាន់ទៅលើរឿងការលក់ដែរដោយសារការលក់គឺធានាឲ្យក្រុមហ៊ុននឹងមានស្ថិរភាពហើយក៏ធ្វើឲ្យក្រុមហ៊ុននឹងមានការរីកចម្រើនវិវត្តទៅមុខទៀតអញ្ចឹងបើសិនជាគ្មានការលក់ទេក្រុមហ៊ុនក៏មិនអាច បតីដំណើរការបានត្រូវរលូនដែរហើយចម្ពោះជីវភាពប្រចាំថ្ងៃរបស់បងប្អូនយើងក៏អញ្ចឹងដែរអញ្ចឹងហើយគាត់ត្រូវតែរកចំនួនមកគ្រប់គ្រងគូសាសរបស់គាត់ហើយបើសិនជាចំនួនមិនចំនួនធំចេញពីការលក់ស្អីក៏ចេញពីការលក់ប៉ិនពេលខ្លះយើងមើលដល់ថាហ្នឹងជាការលក់ពេលខ្លះយើងមើលដល់ថាការលក់ទេហើយជារឿងសាមញ្ញមួយដែលបងប្អូនមួយចំនួនតាំងពីនេសាទដែលគាត់ចេញពីសាលាទៅ បាទហើយគាត់ចង់រកការងារធ្វើឬក៏អ្នកដែលធ្វើការក្រុមហ៊ុនឲ្យគាត់ចង់ទៅរកការងារថ្មីអាហ្នឹងគាត់ប្រើចំណាញក្នុងការលក់ដែរនៅពេលដែរគាត់ដាក់ CV ទៅកន្លែងផ្សេងគាត់ត្រូវសរសេរ CV ក៏ដូចជា Cover Letter បាទហើយមួយទៀតក៏គាត់ពេលដែរសម្ភារហ្នឹងគឺគាត់ត្រូវតែជៀមនិយាយល្អឆ្លើយសំនួរឲ្យទៅហើយស្អីខ្លះដែរគាត់បច្ច័ប្រាប់ទៅខាងអ្នកសម្ភារក៏ថាគាត់ជា the right candidate ជាបុគ្គលិកដែលល្អសម្រាប់ក្រុមហ៊ុនហ្នឹងអញ្ចឹងគឺគាត់ត្រូវតែជៀមធ្វើមិនជិះធ្វើមិនឲ្យតកទៀងឲ្យខាងអ្នកសម្ភារហ្នឹងគឺគាត់មានការទុកចិត្តគាត់មានការចាប់អារម្មណ៍ហើយគាត់ជឿជាក់ទៅលើបុគ្គលម្នាក់ហ្នឹងអញ្ចឹងអាហ្នឹងហៅគឺជាការលក់អញ្ចឹងផ្នែកទាំងខ្លួនណាបាទលក់ខ្លួនគឺមានន័យថាយើងបង្ហាញពីគុណសម្បត្តិរបស់យើងថាយើងគឺជាបពេទ្យជនម្នាក់ដែលស័កសមជាមួយនឹងការងារហ្នឹង ហើយនេះជាការលក់កប៉ុន្តែអ្នកផ្សេងៗមួយចំនួនក៏អាចបានដឹងថានេះជាការលក់ដែរអញ្ចឹងការលក់នេះគឺអ្នកណាក៏ក៏ត្រូវប្រើវាដែរជាជំនាញហ្នឹងអញ្ចឹងឲ្យមិននិយាយថាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំក៏តែតែនិយាយថាការលក់នេះគឺជាជីវិតដោយសារជីវភាពរស់នៅប្រចាំថ្ងៃរបស់ខ្ញុំរបស់បងប្អូនណីទៀតគឺផ្អែកទៅលើការរកចំណូលដើម្បីចិញ្ចឹមជីវភាពគ្រួសារអរគុណចា៎អញ្ចឹងបងខ្ញុំអាចមានជាជំនួយបន្ថែមទៀតនៅខាងក្នុងហ្នឹងតាបងគិតយ៉ាងដូចមួយដែកដែរនៅខាងក្នុងការលក់ ប្រទេសតាមតែឥឡូវនេះវាជាការវិវត្តនៅខាងក្នុងយុគសម័យ AI ហើយជាពិសេសយើងហៅថាបច្ចេកវិទ្យា Digital អញ្ចឹងតាបច្ចេកវិទ្យា Digital នេះវាបានជួយខាងផ្នែកសេដ្ឋកិច្ចយ៉ាងម៉េចខ្លះដើម្បីឲ្យយើងងាយស្រួលនៅក្នុងការដែលយើងចែកទៅជ úp ភ្នួរផងដែរបាទល្អមែនទែនសន្និទាដីសានិយាយទៅកលក្ខស័កមានការផ្លាស់ប្ដូរអញ្ចឹងយុទ្ធសាស្ត្រໃນការលក់នឹងក៏មានការប្រែប្រួលដែរអញ្ចឹងឥឡូវបងប្អូនទាំងអស់គ្នា បានឃើញហើយថាការលក់ឥឡូវនេះយើងឃើញថាមានការលក់អនឡាញច្រើនអញ្ចឹងណាជាងពាណិជ្ជកម្មផ្សេងផ្សេងផ្សេងហ្នឹងគឺភ្នាក់ងារគេធ្វើតាមអនឡាញដល់ថាអធិជនភ្នាក់ងារទៅគាត់ចូលຈັດមើលទៅលើទូសັບប្រព័ន្ធអនឡាញច្រើនយើងមើលតាមទូទុះអញ្ចឹងណានឹងហើយហើយក៏បងប្អូនមួយចំនួនដែរក៏គាត់អាចលក់តាមអនឡាញហ្នឹងហើយយើងឃើញអ្នកលក់អនឡាញមួយចំនួនធំក៏បានជោគជ័យនឹងហើយហើយយើងមានដូចជាតកតងជាមួយនឹងអនឡាញម៉ាកឃិតអញ្ចឹងណា e-commerce ចឹងវាមានការកើតឡើងច្រើនអាហ្នឹងគឺដសារវ័យដែល digital era ណាហើយមិនត្រឹមតែប៉ុណ្្នឹងទេមួយទៀតទាក់ទងជាមួយនឹងរឿងការលក់នេះគឺចំពោះបច្ចេកវិទ្យាបាទអ្នកលក់មួយមួយហ្នឹងគាត់អាចមាន iPad ទៅជួបអតិថិជនចឹងណាហើយគាត់ក៏អាចបរញពីផលិតផលលក្ខណៈពិសេសផលិតផលស្របប្រយោជន៍របស់ផលិតផលហើយស្របប្រយោជន៍ហ្នឹងអាចជួយឲ្យដល់ បត the ែជ right? ូនបានចឹងណាបាទហើយមួយទៀតបើសិនជាកត់ចាំផ្ញើអឯកសារមួយចំនួនតាក់ទងជាមួយផលិតផលហ្នឹងតើឲ្យអធិជនគាត់អាចផ្ញើតាមរយៈ Telexgram ឬក៏តាមរយៈ Messenger ឯផ្សេងផ្សេងបានចឹងមានលក្ខណៈងាយស្រួលមែនតើហើយមួយទៀតមកក្នុងការគ្រប់គ្រងការលក់ដូចចឹងដែរយើងមានគេហៅថា Sales Dashboard ណាអាហ្នឹងគឺជាកម្មវិធីមួយសម្រាប់គ្រប់គ្រងការលក់អញ្ចឹងអ្នកលក់ម្នាក់ម្នាក់ហ្នឹងគាត់ក៏មានគេហៅថា Sales Pipeline មកគាត់ ចឹងមានថ្ងៃអាទិត្យហ្នឹងគាត់ទៅជួបភ្ញៀវប្រហែលអ្នកចឹងថ្ងៃហ្នឹងគាត់ទៅជួបភ្ញៀវប្រហែលអ្នកចឹងណាហើយដល់ពេលគាត់ទៅជួបភ្ញៀវជួបអីហ្នឹងគាត់អាប់ដេតអំពីការជួបភ្ញៀវហ្នឹងលទ្ធផលយ៉ាងម៉េចតាអធិជនហ្នឹងសក្តានុពលឬមិនសក្តានុពលប្រព័ន្ធ Digital នេះប្រព័ន្ធ AI នេះជួយការលក់ខ្លាំងមែនទែននៅក្នុងសម័យនេះ